សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នា។រដូវវស្សាចូលមកដល់ហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលប្រើជាមួយនឹងម៉ូទ័រប្រើជាមួយនឹង solar តែងតែស្រែកណាអូយអត់មានពន្លឺថ្ងៃគ្រប់គ្រាន់ក្នុងការបូមទឹកត្រូវទេតោះឥឡូវនេះមកងាកមើលប្រភេទម៉ូទ័រដែលអាចប្រើក្រៅពី solar យើងអាចប្រើជាមួយនឹងភ្លើងរត់ក៏បានអាគុយក៏បាននេះមកមើលទាំងអស់គ្នាអញ្ចឹងសម្រាប់ម៉ូទ័រនេះគឺប្រភេទម៉ូទ័រ24វ៉ុលគឺយើងមានពីរប្រភេទគឺកម្លាំងវា500វ៉ាត់និង1000វ៉ាត់ណាបងប្អូន អញ្ចឹងសម្រាប់ម៉ូទ័រនេះគឺងាយស្រួលមែនតើអាចប្រើតជាមួយអាគុយក៏បានភ្លើងរត់យើងក៏បានថែមតែដុំ converter មួយទៅគឺប្រើបាននេះបងប្អូនអាចមើលបានអញ្ចឹងសម្រាប់ដុំនេះណាគឺងាយស្រួលខ្លាំងមែនតើអញ្ចឹងសម្រាប់ម៉ូទ័រប្រភេទ24វ៉ុលរបស់យើងនេះមុខចេញចូលកៅដែលកម្លាំងរបស់វារឹតតែខ្លាំងអាចបូមទឹកបាន50ម៉ែត្រគីបក្នុង1ម៉ោងបងប្អូនងាយស្រួលប្រើមែនតើហើយខ្លាំងទៀតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់ បានប្រភេទ motor 24 V នេះអាចទំនាក់ទំនងមកកាន់យើងខ្ញុំបានទំនាក់ទំនងមកកាន់យើងខ្ញុំឥឡូវនេះនឹងទទួលបានតម្លៃពិសេសផងដែរអញ្ចឹងណាបងប្អូនអូផ្លេចកុំភ្លេច chat មកឥឡូវណាមានការ promotion ពិសេសសម្រាប់បងប្អូន10នាក់ដំបូង chat មកឥឡូវណាអរគុណច្រើន។